ប្រាក់សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះបានមកទៅស្វាតមកទៀតហើយគេទំយកមកមិញមកទំយកមកមិញហើយអត់ទាន់ដឹងថាខូចអីពិតប្រាកដទេហើយឥឡូវខ្ញុំសាកមើលវាសិនថាវាមិនបាច់វាទេអត់មានគ្រឿងចូលទៀតវាវិលរះហើយវាលាន់អញ្ចឹងលាន់ទៅគឺយ៉ាស្នែងហើយវាអត់វិលរះទេឥឡូវយើងទៅដល់មើលរបស់គ្នាជាស្នែងកាត់ខ្លះហើយដើម្បីយកលឿនមកបោហូតចេញមកបាទហូតចេញមកហើយយើងបោះចេញអានេះយើងត្រូវបោះចេញមួយណាក្តៅមកដោយសារគេប្រើគឺពុំប្រើឲ្យវាគាំងអញ្ចឹងយកមកយើងធ្វើនេះណាក្តៅហើយទុកឲ្យជាសិនបងតែក្តៅឡើយយើងនេះយើងឆ្កឹះចេញមកបងប្អូនណាឆ្កឹះចេញឆ្កឹះបានបတ်បានឆ្កឹះប្រយ័ត្នប្រយែងឥឡូវហ្នឹងបងប្អូនឆ្កឹះណែឡនបងប្អូនណែដកចេញបងប្អូននេះគឺញ៉ាំវាបាយឡើងតិចរះបាយឡើងតិចហ្នឹងបងប្អូនពិតជាបុកសាហាវមែនបងទៀតជាប់នេះគឺជាក់ស្ដែងខ្ញុំដកចេញលុយលើវារះណាស់តិចហើយពិតជាបកែប្រើបុកប្រចាំប្រើជាប្រចាំហើយត្រូវដូរចេញទៅដូរដោបានដាក់បានថាបានបាយអស់ហើយគាត់សេដ្ឋកិច្ចតិចសេដ្ឋកិច្ចជ្រូកមកឯងដកមកជ្រូកនេះគេហៅផ្ដាងកលាច់បងប្អូនផ្ដាងកលាច់គឺបាយផ្ដាងកលាច់ណាបាយញ៉ុងខ្ទេចវាជាប់នឹងផ្ដាងកលាច់បាយខ្ទេចអូខេឥឡូវខ្ញុំសូមប្រយុទ្ធសាច់ទៅដល់គ្រឿងហើយទៅដល់ផ្ទះទូពី3កន្លែងអត់មានទេបងប្អូនគ្រឿងវាtiền màu bị bay trở lại nhảy tiền trẻ mà cái lại tiền trẻ mà cái lại chứ ăn từ pha đấy được này anh ấy nhưng mà đầu đường Nhật Bản trong đầu đường là Nhật Bản này lớn nhưng mà chạm tộc vía chạm tộc sắp trăm đầu tinh đường bán mà chập tam thu việt chứ việt âu nó còn tranh trầm nó hay Nhật Bản to thì cái chọn trầm nó tại sao những đầu đường Nhật Bản thì hay những tinh cái đường bán những đâu và là người ta bà đang cái lại những và là người ta cứ tâm lại cả hai cho nên mà để trong cùng cho cùng nói vì là rồi là vì cho bạn bắt đường